ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដូចខែនេះនិយាយរួមខែមុនខែនេះនិងខែក្រោយគឺឲ្យខ្ញុំអត់តនេនិយាយរួមទៅគឺដែលចែកអីវ៉ាន់ឲ្យកូនកូនដែលគាត់ឲ្យរស់នៅតាមភូមិតាមសហគមន៍របស់គាត់និយាយរួមទៅគាត់នៅក្នុងអង្គការវិសិរយៈពេល2ទៅ3ឆ្នាំ4ឆ្នាំ5ឆ្នាំពេលដែលគាត់ឲ្យច្បាប់ចប់ពេលដែលគាត់ឲ្យសុខភាពផ្លូវចិត្តរបស់គាត់ចប់គឺយើងតែងតែបញ្ជូនគាត់ត្រឡប់មកផ្ទះវិញប៉ុន្តែការបញ្ជូនត្រឡប់មកផ្ទះវិញគឺឲ្យអង្គការគឺនៅជួយផ្នែកអប់រំអញ្ចឹងកូនកូនគាត់តែការរៀនបន្តអញ្ចឹងការសិក្សាការអសិក្សាគឺនៅលើអង្គការទាំងអស់សម្ភារៈអប់រំការរៀនសូត្រគាត់ថាយើងបញ្ជូនគាត់មកជាមួយឪពុកម្ដាយរបស់គាត់ជាមួយម្ដាយរបស់គាត់ដើម្បីឲ្យកូននិងម្ដាយមានតំណែងល្អពិសេសឲ្យចង់ឲ្យម្ដាយនិងកូនផ្ដល់ភាពកក់ក្ដៅគ្នាហើយនេះគឺជាបញ្ហាមួយដែលដែលយើងយើងគិតថាសំខាន់ខ្លាំងមែនទែនសម្រាប់ឲ្យកូនកូនដែលគាត់បាននៅក្នុងមណ្ឌលគាត់ចេះអ្វីទៅថាអោបអ្វីថាស្រឡាញ់អ្វីទៅថាបញ្ចេញឲ្យម៉ែឪដឹងអញ្ចឹងពេលគាត់មកដល់នេះគឺគាត់ឲ្យបញ្ចេញឲ្យក្តីស្រឡាញ់អ្វីដែលយើងអប់រំនៅក្នុងអង្គការមកឲ្យម្ដាយរបស់គាត់ហើយខ្ញុំគិតថាមិនថាប្រទេសខ្មែរទេមិនថាប្រទេសណាទេក្តីស្រឡាញ់របស់ម្ដាយអត់អាចជំនួសបានទេអញ្ចឹងកូនទាំងអស់ត្រូវការម្ដាយរបស់គាត់ហើយដូចគាត់ពីរនាក់អញ្ចឹងគឺគាត់ត្រូវការម្ដាយហើយឥឡូវនេះគាត់ប្រឡងជាប់ហើយណោះឆ្នាំក្រោយអ្នកទី10ហើយអញ្ចឹង12ឆ្នាំទៀតទេគឺទៅអង្គការវិសិបវិញអញ្ចឹងកូនកូនដែលយើងបញ្ជូនមកនៅតាមភូមិឃុំវិញហ្នឹងមិនថាគាត់រៀនអ្នកទី1ទី2ទី3ទេឲ្យតែគាត់រៀនគឺអង្គការជួយគាត់រហូតដល់គាត់ឲ្យប្រឡងបាក់ឌុបជាប់ប្រឡងបាក់ឌុបហើយគឺគាត់ទៅនៅក្នុងអង្គការវិញអញ្ចឹងមហាវិទ្យាល័យគឺនៅក្នុងការគ្រប់គ្រងរបស់អង្គការរហូតដល់គាត់រៀនចប់មហាវិទ្យាល័យមានការងារធ្វើកូនខ្លះមានប្តីមានអីទៀតបងប្អូនអាហ្នឹងបានចប់ចាអាហ្នឹងការជួយរបស់អង្គការគឺរយៈពេលវែងមែនតើអញ្ចឹងអ្វីដែលខ្ញុំសង្ឃឹមដូចខ្ញុំប្រាប់កូនកូនអញ្ចឹងអង្គការជួយ50%តែកូនត្រូវខំប្រឹងខ្លួនឯងព្រោះកូនខ្លះក៏អាសាទៅក៏ខំទៅតែកូនខ្លះគាត់មកទៅគាត់រៀងខ្ជិលទៅគាត់តម្លាក់ការសិក្សាចោលអញ្ចឹងមិនថាបានន័យថាពេលខ្លះការបញ្ជូនមកវិញមិនបានន័យថាល្អឬក៏យើងត្រូវតែជោគជ័យ100%ទេបងប្អូនហើយអ្នកគ្រូអ្នកគ្រូគាត់តាមណាទេតាមអីតាមមែនតើដូចយើងដឹងស្រាប់ចឹងថាសម័យនេះពិបាកខ្លាំងមែនតើហ្មងនេះប៉ុណ្្នឹងឯងបងប្អូនហើយខ្ញុំសង្ឃឹមថាសរុបមកទៅស៊ូមើលស៊ូអត់ដល់ណាមហាវិទ្យាល័យកូនដល់បាក់ឌុប ស៊ូ ហ៎ ស៊ូ អានោះនិយាយទៅនោះបើតែបងប្អូនទាំងអស់គ្នាមើលស៊ូអត់ ស៊ូ OK ហើយស្លៃអត់ហ៊ាននិយាយទេបងប្អូនមិនន័យថាអត់សូវមានសង្ឃឹមមែន ចាសរុបគាត់អើយគាត់គាត់ខំមែនតើជាមួយឪពុកម្ដាយហើយនៅនេះអរគុណដល់គ្រួសារគាត់តែគាត់លុបទឹកចិត្តកូនឲ្យទៅរៀនព្រោះការជោគជ័យអង្គការជួយខ្លះកូនខ្លះប៉ុន្តែកត្តាដែលសំខាន់គឺម៉ែឪហើយបងប្អូនអ្នកជិតខាងអញ្ចឹងឲ្យតែមានការ ចា និយាយពីថាការជួយពីអ្នកជិតខាងពីម៉ែឪក៏កូនជោគជ័យ អត់តែបងប្អូនអើយរៀបលា